ือจบงานที่ท่านนะงานจากน้องจากมองมองมาตลอดมองจบเพียงงานยังไงน้องใครยังต้องนั่งเตรียมนะน้องพักรอคิดน้องพักรอพักรอบอกจองหนักมาลุกหนักเท่าหนักมาเท่าเท่าก่อนนะยังไงรับบ้านไอ้บ้านพร้อมเนี่ยพร้อมเนี่ยตัวจังเลยยืมไปเล่นตัวลูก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 วัวเนี่ยยอมไทยอะนะจองดูใบดาบานลูกบานปีใบเวนึงไอ้บานได้ยอมปอนึงไอ้สมอะนโมตนีน่ะរីកេរិយាណាមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាព្រះដ៏មានព្រះភ័ក្ត្រអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើររដៅព្រះអង្គឡាយពុទ្ធំសរណំកេជាមិធម្មំកេជាមិសង្ឃំសរណំកេជាមិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹកទុតិយំបេពុទ្ធំឆាមិទុតិយំបេធម្មំតរណំកេជាមិទុតិយំសរណំកេជាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប់ពីដងផងតតេយំកេជាមិតតេយំបេធម្មំសរណំកេជាមិតតេយំបេសង្ឃំសរណំកេជាមិខ្ញុំព្រះករុណាព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប់បីដងផងយោសនិសិណោធីមូលេមិរង្សសេនំមហតិងវិជ័យយោសម្ពោជាអនន្តញាណលោកន្តមោតាំងបណមាមិពុទ្ធំយេចពុទ្ធាអតីតាចយេកតាបច្ចុប្បន្នាចយេពុទ្ធាអហំវន្ទាមិសាពយទាអដ្ឋង្គិការីយបធម្មមោខបវេតាយឧជុចមេកោធម្មោអយ៉ង
តោនិយានិកោតੰងបណមាមិធម្មយង្យេចធម្មាអនាគតាបច្ចុប្បន្នាចយេធម្មាអហង្វន្ទាមិតាពតិគណៈសំពិតប្រគិនដល់គុណចាស់គ្រប់ព្រះអង្គថានៅលើតុមានញើបង្កងណាព្រះអង្គដូចនោះច្រើនដឹងថាស្ដាយហើយស្ដាយហ្នឹងហើយប្រយ័ត្នស្ដាយក្រោយណាណាហ្នឹងហើយញើបង្កងសូមប្រាប់តែប៉ុណ្្នឹងនេះណាណាហើយសន្រោតាមុខខ្លាំងទៅដល់អូនៅលើតុមានតែហ្នឹងហើយហ្នឹងសំពិតប្រគិនណាពិតប្រគិនឲ្យបានគ្រប់គ្រប់ព្រះអង្គជ្រាបហ្នឹងហើយសូមអនុមោទនាសង្ឃោវិសុទ្ធោវរតៈខេណាយោសន្ត្រិនរិយោសាពមលាណោគុណេហេណេកេហេតមេតិបាតោអនាសវតੰមិតੰខੰងេចសੰខាអតីតាចយេចសੰខាចោបណ្ណាចយេសੰខាអហង្វន្ទាមិតាពតិសូមអនុមោទនាអែលឺតែបង្កងស្ងាត់ជ្រាបលឿនមែនអែឡូអាជើញញោមទាំងអស់គ្នាជើញមកអង្គុយលើកណ្ដាលនេះមកញោមជើញជើញអញ្ជើញបងម្ចាស់សទ្ធាគ្រប់រូបណាជើញមកញោមជើញស្ដាប់លោកអាជូនពរជូនជ័យសិរីមង្គលពរហ្នឹងហើយទាំងអស់គ្នាពរហើយក្នុងថ្ងៃនេះខ្ញុំកាណាសូមឱកាសនមស្ការចំពោះព្រះរតនត្រ័យទាំង3មានខ្ញុំយកកាត់ព្រឹកកាក់ចំណាស់មានពពុទ្ធពធប្រសង់ប៉ុណ្ណាហើយក៏សូមក្រាបថ្វាយបង្គំដល់ចំពោះព្រះអង្គគ្រូចតកាព្រះមហាធម្មលង្ការមនីចន្ទសុជនដែលជាព្រះគ្រូចតកាវត្តប្រាសាទស្រះកណ្ដាលចាស់ហើយសូមធ្វើសេចក្តីរាប់អានចំពោះកណាគុណចាស់គ្រប់គ្រប់ព្រះអង្គហើយចម្រើនពរញោមញាតពុទ្ធបរិស័ទគ្រប់រូបណាសូមសម្រួលឥរិយាបថហើយក្នុងថ្ងៃនេះគឺមានពុទ្ធបរិស័ទខាងក្រុងសិរីសុភ័ណ្ឌប៉ុណ្ណាដឹកនាំដោយឧបាសិកាសុកសោម២ព្រមទាំងបងប្អូនកូនចៅហើយបានមានសទ្ធាជ្រះថ្លាប្រគេននៅចង្ហាន់នៅពេលថ្ងៃត្រង់នេះហើយក៏មានលោកគ្រូហេងសុខុមណាហើយបានមកមុខដែរហើយក៏ពុទ្ធបរិស័ទចំណោះជើងវត្តដូច្នេះកណាគុណចាស់គ្រប់ព្រះអង្គនឹងបានទទួលផាត់នៅថ្ងៃត្រង់នេះហើយក៏សូមអរគុណញោមទាំងអស់គ្នាហើយសូមលើកកុសលជំនួសញោមទាំងអស់គ្នាប៉ុណ្ណាប្រគេនបន់ដល់កណាគុណចាស់គ្រប់ព្រះអង្គសូមកណាគុណចាស់គ្រប់ព្រះអង្គអនុមោទនាជ្រះថ្លាបន់ញោមផងសូមអនុមោទនាទានដែលទេយកទេយិកាអូទើឲ្យហើយអំពីលោកនេះរមែងសម្រេចផល
ឋានទៅកាន់បរលោកហើយដូច្នោះឯងឯជាតាំងបាជាតាំងតមាអង្ខបមេសូមអន្តផលគឺផលជាទីកប់ចិត្តដែលអ្នកប្រាថ្នាហើយតាំងចិត្តហើយដល់អ្នកឲ្យបានឆាប់រស់រន់តន់ចិត្តសាពេបរិន្ទសង្កបាចូលពេញដល់អ្នកចន្ទបណរសយថាដូចប្រច័នក្នុងថ្ងៃនេះមានរស្មីដ៏រុងរឿងជាកែវិសេសប្រាថ្នាទាំងពួងអស់សម្រេចបានទេអតលធាសុគតាវរលាហាសនេអរោគាសុគតាហោថាសហសាពេញាតិភិណៈទាំងឡាយតត្រៃនោចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចម្រើនក្នុងមានរោគនៅសេចក្តីសុខព្រមគ្រប់គ្នាសូមអនុមោទនាបាទសូមឧទ្ទិសមេផលជូនដល់ញាតិរបស់យើងទាំងអស់គ្នាសូមអនុមោទនាបាទសូមជូនមេផលចន្ទពស់តដល់មេតាបៃតាគុណគ្រូឧបជាយាចាគុណញាតិដេកាទីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមេផលសូមសុខសេមសានដល់ឋានផតទុកទុក្ខបតាចេនេទុក្ខាភិយបតាចេនេភិយាសុខបតាចេនេសុខាហន្តុសាពេពិបាននិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយទុងសូមអោយជាសត្វបាត់សក្តីទុកទៅដែលដល់ហើយនៅភ័យសូមអោយជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសក្តីសោកសូមអោយជាបាត់សក្តីសោកទៅវាងទីវាកន្តវានៃវេទយងសាពេលោកកម្មហេយេសត្វតាហេតុកាមណិញញភោជនាំងសាពេលភន្តមេមេចេតសាតិសំផលនៃចន្ទេជ្រះថ្លាក្រាំងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រេចផលសម្រេចចូលជាផលសម្រេចសូមអនុមោទនាសាធុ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 